ទឹកធ្លាក់ស្អាតដូចគំនូដែលស្ថិតនៅក្នុងតំបន់អភិរក្សរបស់អ្នកស្រីអេនជីឡាជូលីឥឡូវនេះប្រែទៅជាតំបន់សុទ្ធតែសំរាមក្រោមស្នាដៃមនុស្សមួយចំនួន មហាជនជាច្រើនបានសម្ដែងការមិនពេញចិត្តជាខ្លាំងក្រោយឃើញទស្សនភាពតំបន់អភិរក្សមួយកន្លែងក្នុងស្រុកសំលូតខេត្តបាត់ដំបងត្រូវបានប្រែប្រួលពីទស្សនភាពស្រស់បំព្រងមកជាមានកំណត់សម្រាមស្អុយរលួយដែលធ្វើឲ្យខូចបរិយាកាសនិងខ្យល់បរិសុទ្ធដែលធ្លាប់មានពីមុនមកជាមួយគ្នានោះផងដែរតំបន់នេះគឺជាតំបន់អភិរក្សរបស់អ្នកស្រីអេនជីឡាជូលីដែលត្រូវបានបរិសុទ្ធថតឃើញមានទាំងសម្បកដបស្រាបៀរកែក្រដាស នឹងកាកសំណល់ម្ហូបអាហារមកឈឺក្បាលអញ្ចឹងពលដែនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សពលដែនមិចបំបត្តិឈឺក្បាលពលពលពលដែនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ដែលជាមូលហេតុធ្វើឲ្យខូចតំបន់ស្រស់ស្អាតបែបធម្មជាតិនេះមិនត្រឹមតែប៉ុណ្ណោះ មហាជនពិតជាសុំសំណូមពរឲ្យបងប្អូនចេះផឹកស៊ីហូបចុកហើយនោះត្រូវចេះទុកដាក់សម្រាមចេញពីមាត់ខ្លួនឯងព្រោះតែទង្វើបែបនេះធ្វើឲ្យអ្នកទាំងអស់នោះថោកជាងសម្រាមទៅទៀត